ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់បន្តចូលរួមបច្ច័យមតិរបស់ខ្លួនប៉ុន្តែថែរក្សានៅអភិក្រមរបស់ខ្លួនថែរក្សានៅការបច្ច័យមតិកុំឲ្យចូលរួមនៅក្នុងសកម្មភាពអីដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមហើយកុំឲ្យដូចមានស្ថានភាពនៅប្រទេសបង់ក្លាដេសដែលកំពុងកើតឡើងនៅទីក្រុងភ្នំពេញនៅក្នុងពេលនេះបាទនេះគឺជាអ្វីដែលសូមឲ្យអំពាវនាវឲ្យបងប្អូនទាំងអស់សិទ្ធិបងប្អូនបច្ច័យមតិទៅអត់បញ្ហាយើងចែកចែកគ្នាជាសិទ្ធិរបស់យើងកុំបំភ្លៃកុំនាំដុតនៅក្នុងចេតនាផ្សេងហេងអញនិយាយនេះឯងចង់ឲ្យជិបគូហ៎យីឯងនេះក៏ណាស់ទូណាស់ទូឯងញ៉ាំគ្នានិយាយខ្លួនឯងប្រពន្ធកូនអញអញមានអញមានប្រពន្ធកូនអញមាននិយាយទេអញចង់និយាយតែចេះអញហ៊ាននិយាយទេព្រោះអញមានប្រពន្ធកូនឯងអើយអញនិយាយនេះអញសង្ស័យឯងខ្ញុំតែអញជិបគូទៅឯងឆ្វែលប្រពន្ធអញឯងមិនហាក់គេបាញ់នេះអញដេញហើយឯងអញដេញហើយអញមិននិយាយទេ